ចាំខ្ញុំជូនទៅភាសាកូរ៉េគេថាម៉េចសំណួរហ្នឹងមានអ្នកសួរច្រើនដែរវាមើលទៅដូចជាស្រួលហើយប៉ុន្តែដូចជាមិនដឹងនិយាយថាម៉េចទេចាំខ្ញុំជូនទៅនេះបើយើងនិយាយគ្រាន់តែជូនទៅធ្វើដំណើរទៅជាមួយគ្នាអត់មានពាក់ព័ន្ធនឹងយានជំនិះទេគឺគ្រាន់តែនិយាយថាអូ같이 가줄게 같이 가줄게요 같이 가드릴게요 អីចឹងហើយចាំខ្ញុំទៅជាមួយឯងតាមពិតអាជូនទៅហ្នឹងគឺទៅជាមួយចាំខ្ញុំទៅជាមួយ같이 가줄게 ហ្នឹងហើយណាប៉ុន្តែដល់ពេលអាខ្ញុំចាំខ្ញុំជូនទៅប៉ុន្តែពេលដែលយើងបើកឡានជូនគេទៅហ្នឹងមិនមែនគ្រាន់តែទៅជាមួយទេប៉ុន្តែយើងធ្វើដំណើរប្រើយានជំនិះជូនគេទៅអញ្ចឹងពេលហ្នឹងគឺន័យដែលយើងចង់និយាយគឺនិយាយអញ្ចេះទេចាំខ្ញុំដឹកទៅ ព្រោះយើងប្រើយានជំនិះជូនគាត់ទៅដឹកគាត់ទៅហើយណាអញ្ចឹងនៅពេលហ្នឹងយើងអត់និយាយ같이 가줄게요 ទេប៉ុន្តែយើងនិយាយថា 어 데려다 줄게. 어 내가 데려다 줄게요. ចាំខ្ញុំជូនទៅចាំខ្ញុំដឹកទៅចាំខ្ញុំជូនឡានទៅ 데려다 줄게요. ឬក៏អូ 내가 태워다 줄게. ចាំខ្ញុំជូនទៅពេលហ្នឹងណា 태워다 줄게요. ចាំខ្ញុំជូនឡានទៅដឹកឡានទៅហ្នឹងហើយដល់អញ្ចឹងអាចាំខ្ញុំជូនទៅហ្នឹងបើយើងគ្រាន់តែជូនទៅកន្លែងណាមួយដើម្បីឲ្យបានជាគ្នាអាហ្នឹងប្រកាសជាយើងនិយាយថា같이 가줄게요 ប៉ុន្តែខ្ញុំជូនទៅដោយយានជំនិះព្រោះគេអត់មានអីជីហ៎អញ្ចឹងទៅយើងជូនគេទៅអឺទៅអាហ្នឹងគឺអូ 데려다 줄게 내가 데려다 줄게 ឬក៏ 태워다 줄게 អាហ្នឹងណាអញ្ចឹងអាហ្នឹងគឺពាក់ព័ន្ធនឹងជូនទៅដល់ពេលចាំខ្ញុំមកយកវិញឧទាហរណ៍ថាល្ងាចចាំខ្ញុំមកយក 저녁에 데리러 올게요. 저녁에 데리러 올게요. អាហ្នឹងចាំខ្ញុំមកយកមកយកទៅចឹងណា 데리러 올게요. ប៉ុន្តែនៅក្នុងភាសាផ្លូវការហ្មងគឺ 데리러 올게요 ទេប៉ុន្តែដល់ពេលនៅក្នុងភាសានិយាយអ្នកទាំងអស់គ្នាភាសាជនជាតិកូរ៉េនិយាយអាររនឹងអត់សូវបានល្អអញ្ចឹងនៅក្នុងភាសានិយាយច្រើនតែលឿនអានេះជាង 데리러 올게요 데리러 올게요 អញ្ចឹងគាត់បដូរអារីអ៊ឺលហ្នឹងដាក់រីអ៊ឺលនៅលើហើយរីអ៊ឺលនឹងក្រោមមួយទៀតទៅចេញជា 데리러 올게 អូ 데리러 올게 데리러 올게요 ទៅវាអញ្ចឹងវិញណា 데리러 올게요 ចាំខ្ញុំមកយកតែពាក្យដែលត្រូវហ្មងគឺ 데리러 올게요 ទេប៉ុន្តែអារអារីរីហងរផងហ្នឹងកូរ៉េពិបាកចេញសំឡេងទៅគេនិយាយទៅជាឡវិញទៅ 데리러 데리러 올게 ចឹងណាគីឡូឃើញនៅក្នុងសភៅ 데리러 올게요 ប៉ុន្តែដល់ពេលឮជាក់ស្ដែង 데리러 데리러 올게요 ក៏បាច់ឆ្ងល់ដែរអាហ្នឹងគឺមកពីបាត់ការបញ្ចេញសំឡេងដែលវាពិបាកអញ្ចឹងក៏គេបដូរទៅជាសំឡេងរីអ៊ឺលដែលស្រួលជាងវិញអញ្ចឹងទៅដល់ពេលយកខ្ញុំទៅផងឲ្យខ្ញុំទៅផងគឺយកខ្ញុំទៅជាមួយផងអញ្ចឹងណាពេលហ្នឹងអឺយើងប្រើវេយ្យាករណ៍គោវិញទៅអញ្ចឹងយើងនិយាយថា 저도 데리고 가요. 저도 데리고 가주세요. 나도 좀 데리고